ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំនៅវិធីដាំបាយដំណើបខ្មៅសូមអញ្ជើញបងប្អូនទាំងអស់គ្នាតាមដានទស្សនាដូចតទៅគ្រឿងផ្សំរួមមានអង្ករដំណើបខ្មៅចំនួនកន្លះគីឡូសណ្តែកអង្គុយកន្លះចានចង្កឹះទឹកស្អាតវាស់ត្រឹមកន្លះថ្នាំងដៃនិងស្លឹកតើយស្រស់ចំនួន2សន្លឹកចានេះគឺជាវេលាពេលយប់ម៉ោង8យប់នេះគឺជាអង្ករដំណើបខ្មៅជប៉ុនណាបងប្អូនចំនួនកន្លះគីឡូខ្ញុំធ្វើការកម្មង់វាទិញតាមអនឡាញតាម Amazonចាគ្រាប់អង្ករជប៉ុនរៀងកតុលខ្លីៗកម៉ាប់បងប្អូនមើលណែចាអង្ករដំណើបខ្មៅនេះมันអាចទិញនៅតាមទីផ្សារតាម supermarket នៅក្នុងប្រទេសជប៉ុនបានទេតើតែកម្មង់ហើយបងប្អូនឃើញកញ្ចប់តូចមិញហ្នឹងគឺយើងបោះចោលទៅណាអាហ្នឹងគឺគេដាក់ដើម្បីរក្សាឲ្យអង្គរវាស្ងួតរហូតគេដាក់នៅក្នុងកញ្ចប់ហ្នឹងអត់អាចញ៉ាំបានទេអញ្ចឹងខ្ញុំដំបូងឡើយហ្នឹងគឺខ្ញុំលាងវាលាងឲ្យស្អាតចាខ្មៅមែនតែនសូម្បីតែទឹកក៏ខ្មៅដែរនិយាយទៅតាក់ទងអង្គរដំណើបខ្មៅមួយនេះគឺពិបាកទិញមែនតែននៅជប៉ុនតើតែកម្មង់តាមអ៊ីនធឺណិតបានទិញបានតាម Amazon ណាបើរកតាម supermarket ខ្ញុំរក10អត់មានទេ10 supermarket ក៏អត់ទាំង10គឺវាអញ្ចឹងស្ថានភាពរបស់វាអញ្ចឹងគឺលាងវារហូតដល់ទឹកឡើងថ្លាឆ្វង់ហើយយើងមើលគ្រាប់អង្គរទៅគឺវាស្អាតវាជ្រះល្អបន្ទាប់មកដាក់ទឹកឲ្យត្រាំចោលមួយយប់ចាទុកវាឲ្យវាទន់ណាព្រោះវារឹងខ្លាំងណាគ្រាប់អង្គរហ្នឹងនេះព្រឹកឡើងណាបងប្អូនម៉ោង9ព្រឹកឥឡូវវារីកហើយគ្រាប់សណ្តែកវារីកធំគ្រាប់សណ្តែកគ្រាប់អង្គរវារីកធំជាងមុនចាឥឡូវហ្នឹងយកវាមកលាងចោលបងប្អូនមើលទឹកវាណែវាចេញឡើងក្រហមដូចឈាមអញ្ចឹងចាលាងវាឲ្យស្អាតអង្គរជប៉ុនខ្ញុំចង់បញ្ជាក់បន្តិចចំពោះអង្គរជប៉ុនគឺវារឹងជាងអង្គរខ្មែរយើងចាគុណនឹង5គុណនឹង6នោះរឹងខ្លាំងណាស់ប៉ុន្តែនៅពេលដែលដាំឆ្អិនហើយវារៀងស្អិតវាអញ្ចឹងពេលនៅឆៅវារៀងរឹងបងប្អូនលាងឲ្យស្អាតជំរះឲ្យស្អាតមកបើអង្គរដំណើបខ្មៅខ្មែរយើងខ្ញុំជឿថាយើងត្រាំទុកចោលតែកន្លះម៉ោងអីឬក៏1ម៉ោងអីគឺបានហើយប៉ុន្តែអង្គរដំណើបខ្មៅជប៉ុនអង្គរដំណើបជប៉ុនគឺត្រូវតែត្រាំទុកចោលមួយយប់លាងស្អាតហើយខ្ញុំផ្ទេវាយកទៅដាក់ក្នុងឆ្នាំងគេហៅថាឆ្នាំងដាំបាយជប៉ុនណាបងប្អូនឃើញវិធីខ្ញុំលាងខ្ញុំលាងអង្គរគឺខ្ញុំដាក់កត្រងអញ្ចឹងណាគឺវាស្រួលហើយនេះគឺជាសណ្តែកអង្គុយផលិតផលរបស់ថៃខ្ញុំប្រើវាមួយចានចង្កឹះចាលាងវាសិនបងប្អូនតាក់ទងសណ្តែកអង្គុយនេះយើងលាងវាហើយយើងត្រាំវាទុកចោលទៅយើងយកទៅចំហុយផ្សេងក៏បានឬក៏យកទៅដាំមួយជាមួយនឹងបាយហ្នឹងក៏បានដែរចំពោះអង្គរដំណើបខ្ញុំបញ្ជាក់ដើម្បីដាំឲ្យបានល្អគឺយើងដាំឆ្នាំងបាយអគ្គិសនីគឺល្អហ្មងបើយើងដាំហ្គាសគឺវាប្រឈមនឹងជ្រាយចាឥឡូវហ្នឹងខ្ញុំលាយវាបញ្ចូលគ្នាដោយសារសណ្តែកវាងាយនឹងផុយឯងអញ្ចឹងអង្គរវារៀងរឹងជាងអញ្ចឹងសណ្តែកខ្ញុំត្រាំលាយជាមួយអង្គរហ្នឹងទុកចោលចាទុកចោលមកស្ទុះធំដែរកន្លះម៉ោង1ម៉ោងចាអញ្ចឹងត្រាំវាចោលទៅចាំយកទៅដាក់នៅក្នុងចាំយើងដាំបាយឥឡូវខ្ញុំវាស់ទឹកតាមវិធីបុរាណការដាំបាយដំណើបហ្នឹងគឺយើងត្រូវវាស់ថ្នាំងដៃចាកន្លះថ្នាំងដៃបងប្អូនគឺប៉ុណ្ណឹងនិយាយទៅយើងអត់គិតអាទឹកនៅខាងក្រោមអង្គរយើងគិតរាប់ពីអង្គរយើងដាក់មេដៃដាក់ម្រាមដៃយើងចូលទៅឲ្យប៉ះអង្គរហើយយើងវាស់គឺកន្លះថ្នាំងដៃគឺគ្រប់គ្រាន់នេះគឺជាវិធីដាំបាយដំណើបមិនថាតែបាយដំណើបអង្គរដំណើបខ្មែរឬអង្គរដំណើបជប៉ុននេះគឺដាំដូចគ្នាហើយចង់ឲ្យវាក្រអូបយើងដាក់ស្លឹកតើយបងប្អូនស្លឹកតើយនៅជប៉ុននេះខ្ញុំកំងទិញតាមអនឡាញដែរនៅតំបន់ខ្ញុំអត់មានផ្សារអាស៊ីសោះហ្មងមានតែផ្សារជប៉ុនគេអត់មានលក់
chẳngខ្ញុំមូវាឲ្យដាក់វាឲ្យត្រាំចោលសិនចាស្រួលមិនមែនដើម្បីឲ្យស្លឹកតើយវាជះក្លិនទេតើតែយើងដាំมันវាជះក្លិនប៉ុន្តែខ្ញុំត្រាំឲ្យសណ្ដែកវារីកឥឡូវសណ្ដែកវារីកហើយខ្ញុំដាក់ដាំឆ្នាំងបាយខ្សែភ្លើងជប៉ុនណាបងប្អូនឆ្នាំងបាយខ្សែភ្លើងជប៉ុនដាំយូរវាមានអាមុខងារដាំយូរនិងដាំឆាប់ប៉ុន្តែដើម្បីឲ្យបាយឆ្ងាញ់យើងចំណាយពេលយូរបន្តិច40នាទីចាឥឡូវហ្នឹងបាយខ្ញុំឆ្អិនហើយចារយៈពេល40នាទីកន្លងផុតទៅគឺថាឆ្អិនហ្មងបងប្អូនមើលណែយើងដាំឆ្នាំងបាយខ្សែភ្លើងគឺធានាថាបាយវាឆ្អិនសព្វស្មើល្អវាអត់ជ្រាយម្ដុំទេហើយឡើងពណ៌ខ្មៅទាំងអស់ហ្មងបងប្អូនឃើញអត់នេះសណ្ដែកក៏ខ្មៅដែរអត់ជ្រាយទេបងប្អូនគឺល្មមឆ្ងាញ់ហ្មងឥឡូវនេះខ្ញុំដាក់ត្រេនដោយសារថ្ងៃហ្នឹងខ្ញុំឆ្លៀតធ្វើគេហៅថាសង្ខ្យាត្រេនណាបងប្អូនអញ្ចឹងជាចុងក្រោយនេះគ្រាន់តែបង្ហាញបន្តិចថាបាយត្នោតខ្មៅហ្នឹងញ៉ាំជាមួយនឹងសង្ខ្យាត្រេនគឺត្រូវគ្នាហ្មងបងប្អូនណាបងប្អូនធ្លាប់ញ៉ាំតាបាយត្នោតសយើងសង្ខ្យាត្រេនឥឡូវហ្នឹងខ្ញុំបង្ហាញមុខម្ហូបនេះមួយឲ្យបងប្អូនឃើញហើយវិធីធ្វើគឺបងប្អូនអាចចូលទៅក្នុង description box ខ្ញុំនឹងតម្លាក់ link វិធីធ្វើបាយត្នោតខ្មៅសង្ខ្យាត្រេនហើយបងប្អូនអាចចូលទៅក្នុង channel របស់ខ្ញុំក៏បានដែរប្តីរបស់ខ្ញុំគាត់ធំក្លិនឈ្ងុយក៏រត់មកស្រង់ក្លិនចាអញ្ចឹងអរគុណច្រើនបងប្អូនបើសិនបងប្អូនចូលចិត្តនៅវីដេអូនេះសូមជួយចុច like និង subscribe YouTube channel របស់នាងខ្ញុំផងអរគុណច្រើនបងប្អូនជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាបាយបាយ